អូហូយកំវិសនាពិតជាធ្វើការធ្ងន់ធ្ងរមែនទែននៅចុងខែនេះបាទនៅក្នុងកម្មវិធី Ring of King ដណ្ដើមខ្សែក្រវាត់ស្ដេចក្រុតគុនខ្មែរឥឡូវនេះខ្ញុំសូមជម្រាបជូន compu <coughs> ក ලා ករដែលចិត្តតែជាជំនាញប្រើកម្ដាប់ដៃមកពី3ប្រទេសផ្សេងគ្នាម្ដងមួយម្ដងមួយជូនបងប្អូនកតានេះហើយបានទីខ្ញុំនិយាយថាគុំវិសនា គឺសឹកតៃជួបអ្នកប្រើកម្납ដៃលក្ខណៈរមបបឆៅលើប្រភេទធមន់69 kg អូខេតោះខ្ញុំជំរាបកីឡាកររបស់អេរ៉ង់មុនអាម៉ាឌីហ្វាយ៉ាដកីឡាករអេរ៉ង់រូបនេះគាត់ធ្លាប់មានបတ်ពិសោធន៍ប្រកួតនៅក្នុងសងវិញ្ញាសស្រុកខ្មែរជាច្រើនប៉ុន្តែអ្វីដែលគាត់តែងតែមកប្រកួតនោះគឺសឹកតៃប៉ះកីឡាករលំដាប់លំដាប់មួយចំនួនជាច្រើនឥឡូវខ្ញុំលើកយកតែពីរទេកាលពីខែវិច្ឆិកាឆ្នាំ2023 វាយដណ្ដើមប្រាក់លៀនពីហុងកុងនៅសងមាន CBS ដោយប្រើកម្ម납ដៃបាទត្រឹមតែមួយទឹកទេលោកអាញាកដាបិញឈប់ហុងកុងតែម្ដងហុងកុងរកតែពេលដកដង្ហើមមកទាន់បាទបុកបុកប្រើតែពេលហ្នឹងវាយជាមួយហុងកុងត្រូវកងធម្មតាណាប្រើកងតែបុកហុងកុងនឹងលេសឡាស់យកប្រាក់លៀនពី CBS បាទហើយការពីខែមុននៅសងមាន VPN លក្ខណៈដណ្ដើមប្រាក់លៀនដូចគ្នាប៉ះជាមួយនឹងឡនបញ្ញារបស់ពិត បាទលនបញ្ញាទោះបីជាឈ្នះកីឡាករហ្វាយ៉ាត់ក្រុមនេះមែនណាប៉ុន្តែលនបញ្ញាក៏ត្រមខ្លួនមិនធម្មតាដែរលនបញ្ញាទឹកទី1អឺកាលហ្នឹងគឺប្រគល់លក្ខណៈកងកងចេញមួយរាមដៃត្រឹមតែទឹកទី1ទេបាទហ្វាយ៉ាត់បានប្រើកំដាប់ដៃជាច្រើនបុកទៅលើផ្ទៃមុខលនបញ្ញារហូតទឹកមួយធ្វើឲ្យលនបញ្ញានឹងបែកមុខបាទបែកមុខណាលេសឡាស់មែនតើលេសឡាស់មែនតើ ប៉ុន្តែក្រោយពីសម្រាក់នឹងចូលទឹកទី2លន់បញ្ញាគាត់មានអាវុធកែងបាទគេហៅថាព្រះខណ្ឌពុះសិលារបស់លន់បញ្ញាពុះ phong ប្រើកំណាត់ដៃ phong បាទវាយចុះឡើងចុះឡើងរហូតតរតែលោកអាញាកម្ដាំងបិញឈប់កីឡាករファយាតជនចិត្តអរ៉ង់នៅក្នុងទឹកទី2វិញអញ្ចឹងឈ្នះក៏មិនស្រួលដែរហើយកីឡាកររូបនេះនឹងមានវត្តមានមកប្រកួតដណ្ដើមខ្សែក្រវាត់លក្ខណៈរមអំបោឆៅលើប្រភេទទម្ងន់69គីឡូក្រាមបាទបាទនេះកីឡាករអរ៉ង់ ពីពីកីឡាករបារាំងដែលមានឈ្មោះថាអាយ៉ុពអូរីយ៉ាកីឡាកររូបនេះបาะតាមព័ត៌មានពីប្រម៉ូទ័រមកគឺមានមហេតុតាចង់បាំងខ្សែក្រវាត់បាទអឺស្ដាច់គ្រុតគុណខ្មែរយកទៅបំពែកលឺចង្កេះរបស់គេមូលហេតុដែលគេមានចំណឿបាទបើបងប្អូនមើលរូបភាពដែលខ្ញុំបង្ហាញនោះសាច់របស់គេដូចរូបម៉ាឡកាំងដូចមនុស្សជនក្នុងកង់កង់អូយបឹកការប្រើកំណាប់ដៃនឹងគឺជាជំនាញរបស់កីឡាករបារាំងពូរីយ៉ារូបនេះហើយมันធម្មតាទេ បាត់ពិសោតកឡ ोम មកធ្លាប់ប្រកួតវាយដាក់ទ្រងដោយមិនពាក់អវ័យទាំងអស់ប៉ូលគឺប្រើកំដាប់ដៃសុទ្ធតែម្ដងហើយបាត់ពិសោតបន្តមកទៀតគឺធ្លាប់ប្រើកងចែងម្រាមដៃហ្នឹងក្នុងសងវាលវ័នអូបាទគាត់ណាស្ដាប់ក៏ដឹងថាមិនធម៌រាដែរអញ្ចឹងខ្ញុំជម្រាបតែប៉ុណ្្នឹងទេនិយាយច្រើនពេកកុំមានស្នាឃើញគាត់មានការព្រឹបបរំបាទក្រឡាមកទៀតបាទកីឡាករម៉ារុកបាទកាដរកាដររៀងខ្ពស់សាលោបន្តិចកម្ពស់របស់គាត់ក៏ខ្ពស់ដែរគឺ1.75 76ហើយអវ័យដែល គាត់តែងតែធ្វើបានល្អគឺការប្រកួតនៅទឹកដីថៃប៉ុន្តែគាត់មិនប្រកួតអាកងទេគឺគាត់ប្រកួតនៅក្នុងកម្មវិធី Thai Fight លក្ខណៈរមបមោឆៅអញ្ចឹងនេះក៏ជាការចូលជំនាញរបស់កាដរផងដែរប៉ុន្តែនៅក្នុងចំណោម Fireyard, Poriyan និងកាដរបាទខ្ញុំឃើញកាដរហ្នឹងរឹងស្ទើរជាងគេដូច្នេះប្រសិនបើក្នុងកម្មវិធី Foreman Tournament 69 kg នេះកឹមមេសនាអាចចាប់ឆ្នោតប៉ះកាដរនេះគឺនឹងសង្ឃឹម មិនថាដល់ជាតែប៉ុន្តែរៀងសង្គមជឿជាក់ខ្លះប៉ុន្តែបើហ្វាយ៉ាត់រួមជុំក្នុងពូលូយ៉ាអូ subset តែជាអ្នកជំនាញបច្ចេកទេសក្នុងការប្រាើរកំណាប់ដៃឲ្យដូច្នេះអ្វីដែលកឹមវិស្នាត្រូវតែធ្វើនោះគឺពង្រឹងស្មារតីឲ្យខ្លាំងខំតស៊ូវឹកហាត់ចាប់ពីដឹងការពីប្រហែលសប្តាហ៍មុនគឺជាយាមបន្តការវឹកហាត់ឲ្យបានឈប់ឈួនពិសេសគឺពង្រឹងស្មារតីនឹងឲ្យ ដ o ជ្ន so េះសម្រាប់ការប្រកួត Foreman Tournament បាទ69គីឡូក្រាមនៅសងវៀន Ring of King បាទដណ្ដើមខ្សែក្រវាត់ស្ដាច់គ្រត់គុនខ្មែរលក្ខណៈរមមោឆ្លៅមិនងាយស្រួលទេទាំងកីឡាករបរទេសនិងកីឡាករខ្មែរយើងនឹងរងចាំអុតមើលទាំងអស់គ្នាតើថ្ងៃនេះអ្នកណាធ្វើបានល្អជាងគេជួនពកគុនខ្មែរទទួលបានជោគជ័យពិសេសគឺចង់ឲ្យកុំលិស្នា ក្រុងខ្សែក្រវ៉ាត់ស្ដាច់គ្រុតគុនខ្មែរក្នុងខាងមិនទេប៉ុន្តែបីអ្នកទៀតក៏មិនធម្មតាដែរបាទមិនធម្មតាទេឥឡូវនេះមានតម្រុយតែប៉ុណ្្នឹងជូនពុកម៉ែបងប្អូនហើយសង្ឃឹមថាវីដេអូនេះបាទនឹងជាដំណឹងមួយជូនដល់ពុកម៉ែបងប្អូនថាកឹមមេសាជួបសត្វតែរបោះពឹតដំដ ाम ខ្សែក្រវ៉ាត់